លី Major Bengali ក្រោមការដឹកនាំរបស់លោកឯកភពពោធិសៃគ្រូបង្វឹកជនជាតិថៃតម្រងលេងគឺនៅខាងលើមានបាទលោកហេងសុកលីជាជំនួយការអញ្ញាកដាទី1អញ្ជើញមកពីខេត្តកំពតបាទជំនួយការអញ្ញាកដាទី2លោកបាទផាន់សុភ័ក្រមកពីមជ្ឈមណ្ឌលជាតិវឹកវឿនកីឡានិងលោកសវណ្ណប្រធានក្រុមមូស្តាហ្វាសាហ្សៃហើយសាម៉ាបាតាហើយនឹងមករੂសទៀតបាទគឺបាក់ឡាកូប៊ីសិនសិនចាំទីព្រោះថាឃើញកន្លងមកមាន2ឈុតមានបៃតងហើយនឹងសបាទឥឡូវនេះបាល់ចាប់ដើមកែចេញពីក្លឹបបាទតភ្នំពេញក្រោនបាទបាក់ឡាកូសាម៉ាបាតាជាអ្នកកែ45នាទីក្លឹបបាទតវិសាខាដាក់ឲ្យខ្ចីជើងនៅជើងទី2បាទមកកាន់ក្លឹបបាទតភ្នំពេញក្រោនបាទអតីតក្លឹបរបស់ខ្លួនដែរបាទអាយ៉ាកន្លែងនេះបាងកាលីបាទបាងកាលីទទួលបាល់រៀងចង់អក់សើបន្តិចឲ្យមកដៅនេះដៅនេះបញ្ជូនបន្តបាទមកឲ្យសំតារាបាទកាត់បាល់មកជើងមកឱកាសដើមតង់របស់ក្លឹបបាទតគិរីវងចូលគូលីបាលីសូលីម៉ាណេអាយ៉ាបាទឥឡូវនេះបាកាសនាំមុខទៅលើភ្នំពេញក្រោនបាត់ទៅហើយស្ថានភាពមកវិញនេះទស្សនារូបភាពយឺតការលើកមកហើយគូលីបាលីទប់មួយអរបន្ថែមមកជើងស្ដាំរបស់គាត់ផុតដៃអ្នកចាំទីសវាយសំណាងបាននាំមុខមុននៅនាទីទី1ក្តៅក្តៅតែម្ដងការលើករបស់សំណារាគឺល្អមែនទែនហើយផុតបេងកាលីទៀតបាទផុតក្បាលបេងកាលីក៏ចង់តែតែក៏នេះបាទកន្លែងនេះបច្ចេកបានតិចសិនអត់ពីណីទេឱកាសទៅសារជាថ្មីសំណារាមកកន្លែងនេះ Major Bengali Major Bengali អត់ទៅរួចទេបាទដួលនៅក្នុងប្រអប់គ្រោះថ្នាក់តែអាញាកដាក៏អត់ពីណីដែរតាត់បាល់ចេញទៅក្រៅ Major Bengali ហើយសេងកូសែនហើយយ៉ាងណាមិញក៏ជាប់ជើងរបស់ក្លឹបអាតូគ្រីវងសុកសែនជ័យបន្តទៀតដាវនីមប្រាលបឿនដាវនីមកាត់ឲ្យមិត្តរួមក្រុមត្រង់នេះមានអ្នកទទួលទេ Major បាទក្លាកោសូលីម៉ានីបាទសូលីម៉ានីអស់ទៅអត់ទាន់ចេញទៅក្រៅសូលីម៉ានីជំហានមួយមួយលឿនមែនតើកាត់ចូលអត់ល្អទេភ្នំពេញក្រោនខ្សែការពារទទួលបាល់ត្រឡប់មកវិញហើយទៅជាបន្តទៀតបញ្ជូនមកកណ្ដាលនេះគឺមូស្តាហ្វាសាសៃសាសៃលើកឲ្យមិត្តរួមក្រុមប្រតិវាប្រតិវាអផតប្រតិវាអផតងៅបរិយប្រតិវាបញ្ជូនមកកន្លែងនេះឱកាសទៅរួចទេធីវាយកឱកាសមកជើងពីចម្ងាយចូលប្រតិវាមកការបញ្ជូនទៅគាត់កាត់ឲ្យមិត្តរួមក្រុមដែរតែអត់មានអ្នកណាទទួលអញ្ចឹងដាក់ចិត្តអស់សុតខ្លួនឯងតែម្ដងមកជើងស្ដាំនេះបាក់ដាច់មុំល្អណាស់អឿនសមត្ថហក់ទៀះក៏អត់ត្រូវដែរមួយទល់នឹងមួយម៉ាស៊ីអូដាស៊ីវ៉ាល់សាន់តូសគាត់មកជួបមកដល់ខាងលើបាទជាប់ជើងក្រុមគ្រីវងផ្លោមកជើងថែមនេះចូលទីបាត់ហើយបាទលឿនលឿនឥឡូវនេះ2ទល់នឹងមួយវិញម្ដងបាទនៅក្នុងនាទីទី13បាទចោកបាល់មកជើងវែងពីជើង6រីយ៉ាគុនីឈីតាបាទរីយ៉ាគុនីឈីតាបាទកាលាកោខ្សែបម្រើជនជាតិជប៉ុនអូយមកជើងស្ដាប់របស់គាត់នេះបាទសវ័យត្រូវមួយជាប់ជើងក្រុមក្រុមពេញក្រោនអីយ៉ាខាងគ្រីវងឆាបាល់បានបន្តឱកាសកន្លែងនេះស្រួលឲ្យល្អមែនទែនទៅហើយនៅស្លាបស្ដាំនេះឱកាសមួយសាទៀតដើរនាមកាត់បាល់ចូលឲ្យប៉ែតអូយអត់ទល់ទេបាទស្ដាប់មិននឹងបងប្អូនឯងក៏មិនបាទតកោលដូចគ្នាហើយបាទមើលតកោលដូចគ្នាបាទព្រោះថានៅគ្រីវងមានគូលីបាលីមួយទៀតអានៅអាស៊ីអឺរ៉ុបយូណៃតេដមានគូលីបាលីមួយទៀតបាទគូលីលី3នាក់បាទគាត់ដាក់ពីលើអញ្ចឹងមិនដឹងយើងនិយាយឲ្យចំថាម៉េចណាបោះអូយគាត់ដាក់បាល់លើក្បាលបោះបន្តិចដូចចង់គប់បន្តិចបាទមកលើអាចគប់បាទបាទទស្សនាកម្មគូបន្តបាទលេងនៅស្លាបស្ដាំទៅលឿនលឿនឱកាសវាបររបស់ក្រុមភ្នំពេញក្រោនប៉ុន្តែកីឡាករចោលរោមច្រើនមែនទែនក្របបាល់នឹងពិបាកហោះចូលហ្នឹងថាជាអៀតព្រោះថាព្យាយាមញែកបាល់ឲ្យទលាយតិចសិនមកប្រឡោះសនុកការសុទ្ធបញ្ចូលទីទប់មួយល្អមែនទែនមួយសិនសែនបុយសិនសែនម្នាក់ឯងសុបកន្លែងនេះមួយអត់ទេបាទអឿនស្អាតបាទគាត់ចេញបញ្ជ្រុងភាសាទៀតទស្សនាឡៃនេះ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 សុទ្ធទៅមួយប្រឡោះល្អមែនទែនប៉ុន្តែសល់ដៃអឿនបាល់គាត់ចេញពីជ្រុងលើកមកហើយប៉ែតអត់អីទេបាទអ្នកចាំទីជួយបាទគាត់ល្អដែរបញ្ជូនមកបាទទៅបញ្ជូនខោបច្ចេកទេសឲ្យទៅក្រុមបាទគ្រីវងវិញឥឡូវឱកាសវាទៅបន្តទៀតហើយវាបោដាច់ល្អមែនទែនដាវនីមដាវនីមដាវនីមអត់ទៅរួចជាមួយសឿនបារាំងធ្វើការមែនទែនថាដាវនីមនេះគឺគាត់ទៅលឿនមែនទែនបាយបាយនេះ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 បាទសល់តិចហើយគាត់រត់ទៅបុកជាមួយសឿនបារាំងតែសល់បាល់ទាត់ចេញពីជ្រុងហើយអញ្ចឹងស្ថានភាពគាត់លេងបញ្ជូនឥឡូវលើកមកហើយទូកបាល់ចេញថែមឬយ៉ាងណាអត់ទាន់បានថែមទេទៅរួចទេទៅរួចទេសុតឬយ៉ាងណាអត់ទាន់សុតទេសុតសុតឬយ៉ាងណាមុខទីឯងសុតសុត
អូយបាទសុំមិនសារទៀតចូលស្មានអត់បានសុទ្ធមិនមិនសុទ្ធចូលទៀតបាទកលាកោជប៉ុនសុកសាច់ជ័យនៅក្នុងនាទីទី43បាទគឺបាល់ប្រមូលទៅក្រោយបាទនេះទូសនាមសារទៀតឲ្យសល់បាល់ហ្នឹងគឺមិត្តរួមក្រុមរបស់គាត់នោះកលាកោជប៉ុនបាទរយៈកូនីស៊ីតៈអ្នកបញ្ចប់ទីទៅវិញបាទ3ទល់នឹង1មិញមក free kick តែទៅមិនរួចបន្តទៀតឱកាសវិបកវិញសិនសម្រាប់ក្រុមភ្នំពេញក្រោនទៅហើយទៅរួចទេបាតាបាតាឲ្យមើលក្រុមបាតាវិញព្យាយាមទៅយកបាល់ជាមួយនឹងមើលក្រុមបាតាសក់បាល់តែសាស័យសាស័យបើហើយសាស័យសាស័យថែមអូយអត់ចូលទៀតឲ្យទេឲ្យទេមិនមិនមានការតបអាគេព្រោះតាឃើញបាល់មិនមិនដូចជាផុតខ្សែបន្ទាត់ហើយខ្សែបាំងកលាករទេទស្សនាភាសាទៀតនេះសាស័យសុទ្ធនេះផុតនេះកឡោបាទចូលហើយបាទចូលមែនបាទគឺសាស័យអ្នកសុទ្ធបញ្ចូលទីបានប្រាច់ទី17អមែនសមាបតាទេបតាគាត់ទៅយកបាល់ថែមចុងក្រោយបាច់បាញ់នេះបាទព្រោះថាឃើញបាល់ផុតគេឃ្លីចង់ឃ្លីផ្ដាច់តែអត់ទេបាទគឺបានហើយអញ្ចឹងបាន2ទៅនឹង3បាទសម្រាប់ក្រុមភ្នំពេញក្រោនតទៀតទៅទៀតហើយទៅទៀតហើយសាស័យទៀតហើយសាស័យបញ្ជូនទៅណាចេះសល់ក្រោយ follow វិញទៅអត់រួចធ្លាយបាល់មកដល់បាទក្រុមបាទគ្រីវងតែទៅអត់ការដែរឥឡូវវ៉ាក្វិនទីនបញ្ជូនមកបន្តទៀតនៅខាងលើសម្រុកខ្លាំងមែនទែននៅក្បែរតំបោទូកនេះទៅហើយវិញទៅផាយទៅក្រោយឱកាសខ្លះនេះអូយកលបន្តិចឥឡូវផ្ដាច់ទៅណាផ្ដាច់អត់ទាន់ល្អទេផ្ដាច់ចោលនេះមកដល់ឡោងបាល់មួយសិនតែទម្លាក់តិចសិនរួចទេបញ្ជូនមកស្លាប់ស្ដាំទៅតន់ហើយផ្លោងចូលអ្នកតែតែមិនតន់ទេ follow វិញទៅប៉ះជាមួយអឿនសំអាតទៀតឥឡូវមានគ្រោះថ្នាក់យ៉ាងណានោះនៅក្រៅអ្នកចាំទីនៅតែមើលកន្លែងត្រូវការពារសិនមកមួយសារទៀតនេះអត់ទៅ